បុកល្ហុងដាក់មីឬហៅថាបុកមីគ្រប់មុខបងប្អូនអរគ្នាមីនុយមួយនេះគឺផ្ទុះសាហាវមែនតែនបងប្អូនហើយភ្ញៀវខ្ញុំមកគ្រប់គ្នាគឺភាគច្រើនចូលចិត្តដាក់អឺបុកហូបបុកមីខ្លាំងណាស់បងប្អូនអរគ្នាហើយនិយាយពីរសជាតិវិញជូរអែមប្រៃហឹរនឹងនិយាយពីថារសជាតិមកអេមហ្មងបងប្អូនហើយនិយាយជាតិមែនណាអាអាមីនឹងនិយាយពីថាត្រូវគ្នាត្រូវហ្មងហើយសុំស្គាល់ជាមួយនឹង fan fan របស់បុកល្ហុងក្នុងព្រៃម្នាក់មួយមក friend friend ដែលគាត់មកហូបជាមួយនឹងបុកល្ហុងក្នុងព្រៃតើឲ្យរសជាតិ rate ម៉ានលើម៉ានដែរជួយឲ្យបន្ទុកម្នាក់មួយមើលហើយអ្នក friend friend ដែលគាត់អើយបានមកហូបគៀវបានមកហូបគៀវនៅបុកល្ហុងក្នុងព្រៃផងដែរឲ្យ rate មកឲ្យជួយ comment ឲ្យបន្ទុកតិចមើលថារសជាតិមិនដែរទទួលយកបានអត់រសជាតិឆ្ងាញ់ដូចគេថាអត់អញ្ចឹងឲ្យ friend friend សុំ fan fan ដែលគាត់មកបានមកហូបជាមួយនឹងបុកល្ហុងក្នុងព្រៃជួយឲ្យឲ្យ comment និងរសឲ្យអីគេគេហៅថាបន្ទុកណាឲ្យដើម្បីឲ្យអ្នកលក់មានកម្លាំងចិត្តផុសឲ្យមើលទីមើលបាននិយាយពីរឿងផុសឲ្យមើលហ្នឹងនិយាយប្រាប់មួយមានឲ្យប្អូនស្រីគាត់ថាជាគាត់ណាចង់ប្លុកឲ្យអ្នកលក់ចោលម្ដងម្ដងហើយតាំងពីមិនទាន់មាន friend friend ជាមួយនឹងអ្នកលក់មួយមួយខែគាត់ហូបតែ2ដង3ដងអីទេតែឥឡូវតាំងពីមាន fan friend គេថា friend fan Facebook មួយអ្នកលក់មកមួយអាទិត្យណាហូបចង់5 6ថ្ងៃហើយអញ្ចឹងគាត់ខឹងគាត់ថាចង់ប្លុកចោលម្ដងម្ដងហើយដោយសារតែផុសឲ្យគាត់បានឃើញរហូតហ៎ហើយអញ្ចឹងដឹងធ្វើមិនទេអ្នកលក់នេះចង់តែផុសចង់ឲ្យបងប្អូនភ្ញៀវភ្ញៀវ fan fan អីចង់មើលថាអឺចូលចិត្តរសជាតិបែបណាបែបអីគាត់ថាមើលទៅបុកមីឬបងសួរឲ្យមើលស្រីស្អាតខ្ជូតទេអ្នកហើយនិយាយថាអ្នកលក់វិញឲ្យតែឃើញស្រីស្អាតខ្ជូតខ្ជូតអញ្ចឹងហ្នឹងអើយមើលមិនឈប់ទេហើយឲ្យតាអើយឃើញខ្ជូតជូតស្អាតស្អាតអញ្ចឹងដឹងឲ្យមុនណានិយាយលេងបងប្អូនអ្នកគ្នាមែនទេអ្នកលក់បុកតាមលេខរៀងឲ្យបុកឲ្យគ្រប់តែគ្នានឹងគ្រាន់តែថាតាមលេខរៀងអញ្ចឹងបងប្អូនអ្នកគ្នាអ្នកមកមុនឲ្យមុនអញ្ចឹងណាហើយអើយមួយមួយភ្ញៀវភ្ញៀវដែលគាត់បានមកហូបជួយ comment ម្នាក់មួយមកថាមកចំថ្ងៃអីគេមនុស្សច្រើនអត់អីចឹងណា។